លីហួរថែមមកដៃយ៉ាក់ទៀតអូយចាប់ជើងពីលីរដ្ឋាវត្តចតុមួយអូនេះក៏នេះមួយពីរអាយ៉ាថែមមកពីដៃពីលីរដ្ឋាពីលីរដ្ឋាមកដៃពីដៃលីហួរសងទៅ4 5យោរត់ជើងក្រោមពីរដ្ឋាថែមមកពីដៃសងរដ្ឋាដើរចូលលូកមកដៃស្ដាប់ពីដៃពីដៃអូយប៉ះចូលទៀតហើយលីហួរថែមមកដៃយ៉ាក់ទៀតអូយប្រកួតសម្ដេចស្ដាប់កំដៃសក់អត់ចិត្តបាច់វិញសងពីលីហួរពីដៃបីដៃដូរក្រដៃគ្នាកន្លែងនេះហ៎ឈរដល់ដៃគ្នាអូយលីហួរស៊ូមែនទេដល់ដៃគ្នាកន្លែងនេះមកដៃទៅមកដៃមកបុកដៃពីលីហួរហ៎លោកឆ្វេងមកទឹកបាទនេះសងថែមមកដៃទៀតពីអាយ៉ាលីហួរខាងបាទអូយបុកដៃមួយ ឯឈ្នះប្រកួតនេះនៅសល់ភារកិច្ចមួយប្រកួតទៀតនៅវគ្គផ្ដាច់ព្រាត់នរណានឹងឈ្នះឡើងទៅវគ្គផ្ដាច់ព្រាត់យើងចាំមើលការប្រកួតទស្សនាទាំងអស់គ្នាបងប្អូនដែលទស្សនានៅលើ page ផ្លូវការរបស់ទូរទស្សន៍ជាតិកុំភ្លេច share ចែករំលែកឲ្យបានច្រើនដល់គ្នាដើម្បីគ្រប់គ្រងបន្ថែមទៀតលើកស្ទួយគ្រប់គ្រងលើកទឹកចិត្តដល់កីឡាករទូខ្មែររបស់យើងបាទតើតើអ្នកមួយជើងដូចគ្នាបាទរៀងរើចំហស្អាតណាស់បាទអ្នកទាំងពីរបាទអ្នកមួយពីរ រៀបទុំតិចសិនដើមទឹកទី1លោកធាក់ឆ្វេងរបស់លីហួរទោះជើងឆ្វេងមួយពីរពីលៀបរដ្ឋាបង្គោលក្រហមលៀបរដ្ឋានេះគឺគេវឹកហាត់ជាមួយនឹងលោកគ្រូហេងប៊ុនឃីមបាទសិស្សរួមក្លឹបជាមួយនឹងឃីមទីម៉ាឃីមបូរ៉ាអាយ៉ាមួយដៃស្ដាំរបស់លៀបរដ្ឋាអែលីហួរថាអត់អីទេបាទមួយដៃស្ដាំនេះដូចជាកម្ដៅសឹកដុំទេបាទទស្សនាជាបន្តធាក់ឆ្វេងរបស់លីហួរ បាទអ្នកឆ្វេងបន្តិចសិនរបស់លីហូលលីប្រថាដាជូលហើយលោកឡុងពីបលប្រាប់ថាណែឲ្យវាយទៅអ្នកទាំងពីរមួយដៃស្ដាប់ដូចគ្នាលោកខកមួយដៃឆ្វេងរបស់លីប្រថាតោះស្ដាប់ពីលីប្រថាមួយដៃស្ដាប់របស់លីហូលបាទលីហូនេះធ្លាប់ប៉ះកបីព្រៃដែរបាទធ្លាប់ប៉ះកបីព្រៃកាលនោះលីហូគេចាញ់ដោយសុទ្ធស្វាយប៉ះកបីព្រៃបាទគឺចាញ់ដោយបន្ទូ ណែបងប្អូនស្គាល់ហើយកបីព្រៃពេជ្រសម្បត្តិយ៉ាងលីហូរបស់ប៉ះជើងខ្លាំងបាទអាចថាសម្បត្តិហ្នឹងគឺហាត់តណាលតណាលមិនយូរគ្នាទេបាទអូបាទរដ្ឋាធ្លាប់ប៉ះដែរប៉ះពេជ្រសម្បត្តិដែរក៏នោះស្មើអូបាទតោះឥឡូវមើលដៃគូចាស់របស់ពេជ្រសម្បត្តិប៉ះគ្នាណែមួយដៃស្ដាំរបស់លីហូមួយដៃឆ្វេងស្ដាំរបស់លៀបរដ្ឋាបង្គោលក្រលើកកណ្ដាប់ដៃឆ្វេងញ៉ាំមួយពីរមួយដៃឆ្វេងរបស់លីហូមួយដៃស្ដាំរបស់លៀបរដ្ឋា យ៉ាមួយពីរយ៉ាទូជួយពីផងលីហួរលីហួរដើរចូលដើរចូលដើរចូលក៏លីប្រថាមិនដៃជួយស្ដាប់ពីលីប្រថាសងកណ្ដាប់ដៃដូចគ្នាដូចគ្នាទៅបន្តទៀតទៅបន្តទៀតមួយដៃស្ដាប់របស់លីប្រថាមួយដៃស្ដាប់សងពីលីហួរមួយដៃស្ដាប់របស់លីប្រថាមកកូនក្រុមណែបាទស្រេស្រងញាក់មួយពីរក៏ ចាប់ទឹកទី1 ចាប់ ខាងខេត្តបន្ទាយមានជ័យផងបាទបុគ្គលិកទាំងពីរនេះសូមដំណើរគាត់ទៅខាងខេត្តបន្ទាយមានជ័យដូចគ្នាចាប់ជើងពីលីរដ្ឋាវត្តចតុមួយអូយបាទរដ្ឋាយើងស្រស់ដើរជួលបើយើងពីបទពិសោធន៍ហ្នឹងក្រាស់ក្រាស់ជាងហើយបាទ100ដងហើយបាទពីលីរដ្ឋាបទពិសោធន៍ប៉ះគ្នាជាមួយទៅនឹងបទទេក៏ច្រោដូចគ្នាយ៉ាជើងមួយពីលីរដ្ឋាចលោចលោមួយបាទលោកឆ្វេងបាទកិច្ចផុតដូចគ្នាបាទ វាយចេញលឿនគេចលឿនដូចគ្នាអ្នកទាំងពីរហាក់បីដូចជាយើងបាទបញ្ចាក់បាទអាចនឹងស្គាល់ស្នៀបស្គាល់ជាមួយនឹងក្បាច់បាទចរាលមែនទេបាទឥឡូវទស្សនាជាដល់ធ្លាក់ចេញពីលីវរដ្ឋាអចលោមួយទៀតធ្លាក់មួយទៀតម្ដាយពីរដៃពីលីវរដ្ឋាអទៅជាបន្តឡើងមើលជាមួយនឹងបាទបច្ចេកទេសមិនហ៊ានបៃហែទេសម្រាប់អ្នកទាំងពីរ តាមទីករៀមណាម្ដាយស្ដាំពីលីវរដ្ឋាលាមួយលីវរដ្ឋាសងតាមម្ដាយស្ដាំបាទក៏តែគ្នាក៏នេះមួយពីរអាយ៉ាហែកមកពីដៃពីលីវរដ្ឋាបាទលីហួរនេះក៏មិនអន់ដែរសម្រាប់មើលធាក់ចេញឆ្វេងពីលីវរដ្ឋារត់ជើងក្រោមពីលីវរដ្ឋាម្ដាយពីដៃលីហួរសំដៃ4 5យោយបាទអបដៃមុនហើយរហ័សពីលីវរដ្ឋាបាយពីលីឆ្លើឆ្លើមួយមួយ អត់ជើងក្រោមពីរដ្ឋាថែមពីដៃសងវិញបាត់ដៃពីរដៃតោគ្នាអាយយអ្នកទាំងពីរនេះអត់មានលើខ្វះគ្នាទេបាទមានទៅមានមកបាទមានរៀលសល់មួយនាទីជាងទៀតសម្រាប់ទឹកទី2បាទលោកឆ្វេងស្ដាំដូរកំណាប់ដៃគ្នាធ្ងន់ធ្ងន់ដូចគ្នារដ្ឋាដើរចូលលោកបាត់ដៃស្ដាំពីរដៃបីដៃអូយបាទ សងវិញពីផនលីហួរលីហួរដើរចូលលីហួរដើរចូលមួយមួយតឡទាត់ជើងក្រោមមុនគេផុតពីលីហួរលីហួរថែមមកដល់យ៉ាទៀតអូយ ទស1 បាទ 2 3 បី 4 5 6 7 8 បាទ បន្តការប្រកួត បន្តការប្រកួតសំដៃស្ដាំកណ្ដឹងដៃសក់អត់ចិត្តបីវិញសងពីលីហួរពីដៃបីដៃដងដៃគ្នាកន្លែងនេះហ่าឆ្លងដល់ដៃគ្នាអូយលីហួរស៊ូមែនទេដងដៃគ្នាកន្លែងនេះមិនដៃទៅមិនដៃមកបុកកែពីលីហួរហាលោកឆ្លេមកទៀតគេផាត់ពីរថាថែមបានមួយទៀតបាត់ជើងក្រោមមួយទៀតដល់គ្នាដល់ថែមបានមួយដៃទៀតពីរអាយ៉ាលីហួរខាងណាបាទអូយបុកកែមួយពីផលលីហួរអូយ ចប់ទឹកទី2 ប្រត់ហើយមណ្ឌលក្រហមបាទនេះប្រត់ថាមណ្ឌលគេផលនេះហួផលនេះហួររួមម្ដងទាំងពីរបាទមើលស្រុកតាមមិនបានអត់បាទដើរទៅដើរមកធាក់ស្ដាំមកដែរយករបស់ផលនេះហួរថាជាយពិខោតមួយធាក់ទល់តែទៅវត្តវិញបាទបាទវត្តមិនអត់ត្រូវទេបាទសងមកវិញអត់ត្រូវដូចគ្នាបាទឆ្វេងមកដែររបស់របស់ផលនេះហួរបាទជាកម្មធ្វើតាមមកដែរតែត្រូវរដ្ឋាបាទជាធាក់ថយធាក់ភាសាទៀតបាទញយលេងខ្លួនញយលេងខ្លួនអត់តន់ចេញទេរដ្ឋាចូលរបស់ពីតាឆ្វេងតែសងមកដែរទៅវិញដែរបាទជាតាមឆ្វេងទាត់ក្រោមរបស់រដ្ឋារដ្ឋាថយចំទុំបោះដល់ឆក់ស្ដាំក៏បន្តដូចគ្នាបាទលីហួចូលលីហួចូលបាទលីហួធ្វើការវាយឲ្យរកវិញដើម្បីអុកមើលលទ្ធផលទាត់ក្រោមកាយផ្នែកស្ដាំសងមកវិញរបស់រដ្ឋាទាត់ក្រោមតាមដៃបាច់ទឹកចាយរដ្ឋារដ្ឋាថយលីហួចូលបាទព្យាយាមចេញមួយមួយទាត់ឆ្វេងខកឆ្វេងបាទវត្តទៅវិញបាទស្ដាំម្ដាយអត់ព្យាយាមលូកឆក់មួយមួយចូលមួយមួយគោះមួយមួយអត់ទេមិនគាត់ក្រោមសងក្រោមវិញអត់ណាចូលលីហួឆ្វេងទៅដៃអត់ណាវាយពុតទៅឆក់ល្អមែនលីហួណាចូលលីហួណាចូលរដ្ឋាតក្រោមសងស្ដាំសងស្ដាំមួយធាក់មកជើងទល់បាទឆ្វេងវត្តដៃរបស់លីហួលីហួណាចូលតឆ្វេងបាទស្ដាំសងស្ដាំវិញចូលតាមទ្រូងបាទរដ្ឋារដ្ឋាកំពុងតែសេរីដើម្បីការពារខ្លួនលីហួចិត្តចិត្តចង់វាយរដ្ឋារកបាទឬក៏សន្លប់ក៏បានប៉ុន្តែពិបាកណាស់បាទរដ្ឋាក៏រឹងណាស់បាត់ក្រោមធាក់ឆ្វេងអពោះមួយមួយគាត់ក្រោមរបស់រដ្ឋាស្ដាំម្ដាយរបស់លីហួរយកខ្លួនស្ដាំម្ដាយរបស់រដ្ឋលីហួររដ្ឋាធាក់ទល់បាទធាក់ឆ្វេងសងវិញអជាយើងដែរយកភាសាទៀតគាត់ឆ្វេងគាត់លត់លឺតែផ្លាច់តបតាមយើងទៀតអជាយើងធាក់ទល់ធាក់មួយទៀតស្ដាំម្ដាយទីក្រោយរបស់រដ្ឋលីហួរវ៉ាវបាទគ្រោះថ្នាក់មិនដែរទៅមិនបាទគាត់ក្រោមស្ដាំម្ដាយទៀតរបស់លីហួរគាត់ឆ្វេងលីហួរបាទរដ្ឋាមើលលើមើលលើប៉ុន្តែឯងដល់ចេញក្រោមទេបាទចោលទៅខ្លួនធាក់ទល់របស់លីហួរលីហួរបន្តដែរចូលធាក់ទល់ភាសាទៀតរដ្ឋាញោញោចលោអត់អ្នកណាចេញមុនអ្នកណាចេញមុនឆ្វេងសងស្ដាំមកទៅធាក់ទល់ភាសាទៀតអត់ឆ្វេងប្រៃទៀតអត់អីអត់ក្រោមរបស់រដ្ឋាលីហួរដាច់ដាច់មួយមួយអអ្នកណាចេញអត់ទេចោលទៅខ្លួនឆ្វេងគាត់ម្ដាយមិនត្រូវទេវាយពុតអត់ត្រូវទៅគ្រាគាត់ក្រោមរបស់រដ្ឋាបាទរដ្ឋាចូលលីហួរថយគាត់ឆ្វេងស្ដាំម្ដាយទៅវិញអត់ត្រូវបាទរដ្ឋានៅស្ដាយចូលអយបីស្រីកាពីខ្លួនវិញលើកជើងបញ្ញាអ្នកដល់កត់ប៉េះក្រោមមួយចោ ចប់ទឹកទី ទី 3 អម លៀបរដ្ឋាឈ្នះកីឡាករបង្គោលខៀវ។